មួយថ្ងៃពេញនៃពិធីបុណ្យវិសាខបូជាគឺពិតជាជ្រះថ្លាខ្លាំងមែនទែនចំពោះសកម្មភាពដែលពុកម៉ែបងប្អូនកំពុងតែឃើញនេះគឺជាការរៀបចំនៃពិធីបុណ្យវិសាខបូជានៅឯវត្តព្រែកថ្លឹងនៅក្នុងវត្តព្រែកថ្លឹងក៏មានរៀបចំជាក្បួនដង្ហែវិសាខបូជាហើយនៅក្នុងនោះក៏មានកម្មវិធីផ្សេងៗជាច្រើនទៀតជាពិសេសគឺមានការដុតបំភ្លឺនៃចានប្រទីប OK ឥឡូវមុននឹងទៅដល់វត្តព្រែកថ្លឹងហ្នឹងគឺទ្រីងើតាំងពីព្រលឹមតែម្ដងដោយសារតែព្រឹកឡើងហ្នឹងគឺត្រូវយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅឯវត្តចាក់ង៉ែក្រោមសិនអាចនិយាយបានថាការធ្វើបុណ្យថ្ងៃនេះគឺយើងធ្វើបុណ្យមួយថ្ងៃពេញតែម្ដងអញ្ចឹងយើងទៅហ្នឹងគឺអាចធ្វើបុណ្យបានពីរវត្តថ្ងៃហ្នឹងណាអញ្ចឹងព្រឹកឡើងហ្នឹងគឺគ្រូសាខ្ញុំយកទៅទានក៏ដូចជាចង្ហាន់ទៅប្រគេនព្រះសង្ឃហើយមានជាការរាប់បាតបន្ទាប់ពីរាប់បាតនិងធ្វើកម្មវិធីបុណ្យចប់សពគ្រប់ក៏ខ្ញុំត្រឡប់មកផ្ទះវិញរហូតដល់ពេលថ្ងៃរៀបចំខ្លួនស្អាតបាតក៏ចេញដំណើរទៅទៀតប៉ុន្តែលើកនេះគឺចេញដំណើរចែកជាពីរម៉ាក់ខ្ញុំគាត់ទៅវត្តចាក់ង៉ែក្រោមទៅពួកគេមានដង្ហែដូចគ្នាប៉ុន្តែដង្ហែជាមួយវិហារហើយខ្ញុំមួយប្អូនខ្ញុំមួយបងប្អូនគាត់ធ្វើដំណើរទៅវត្តព្រែកថ្លឹង OK see you វត្តព្រែកថ្លឹងចង់និយាយថាមេឃគឺខ្មៅខ្លាំងមែនតើកំពុងតែបារម្ភថាមិនដឹងថាបានរៀបចំឬក៏អត់កម្មវិធីឥឡូវយើងកុំខ្វល់ពីមេឃខ្មៅយើងទៅមើលការតបតែងនៅក្នុងកម្មវិធីតែម្ដងនេះគឺជាព្រះបាទរបស់ព្រះសម្មាសម្ពុទ្ធគឺរៀបចំបានស្អាតចំណែកបុស្បុកនៅចំកណ្ដាលនេះវិញគឺជាកន្លែងដែលតម្កល់សារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធហើយគេរៀបចំដូចជាកង្កោបអីស្អាតមែនតើខ្ញុំទៅដល់វត្តដូចជាម៉ោង3តិចតួចហ្នឹងហើយប៉ុន្តែគ្រាន់តែពេលនោះអត់តមានមនុស្សទៅច្រើនទេគឺមានតែខ្ញុំទៅនឹងឯងអញ្ចឹងដោយសារតែខាងខ្ញុំទៅបានមុនគេអញ្ចឹងទៅក៏ចូលទៅថតរូបថតអីបានយ៉ាងងាយស្រួលតែម្ដងហើយស្អាតយូរយូរទៅកាន់តែយូរយូរទៅណាមេឃខ្មៅទៅខ្មៅទៅពុកម៉ែបងប្អូនប៉ុន្តែទោះបីជាអាកាសធាតុបែបណាក៏ដោយដំណើរការនៃពិធីបុណ្យវិសាខបូជារបស់យើងគឺនៅប្រព្រឹត្តទៅដោយធម្មតាដដែលគ្មានការផ្លាស់ប្ដូរអ្វីទេផ្ទុយមកវិញធ្វើឲ្យមានអារម្មណ៍ថាអាកាសធាតុត្រជាក់ស្រួលខ្លាំងអត់ហប់ទេដោយសារតែទៅមុនគេថតរូបឲ្យចប់សពគ្រប់កម្មវិធីគេអត់តចាប់ផ្ដើមទេខ្ញុំក៏នៅអង្គុយលេងនៅសាលាឆាន់អញ្ចឹងណាហើយបងប្អូនខ្ញុំក៏បាននាំយកនៅបច្ច័យមួយចំនួនដើម្បីទៅចូលរួមជាមួយในកម្មវិធីបុណ្យវិសាខបូជាដែរឥឡូវគឺដល់កម្មវិធីរបស់យើងហើយកម្មវិធីទី1ហ្នឹងគឺជាកម្មវិធីដង្ហែនៅព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធពីបណ្ណាល័យវត្តព្រែកថ្លឹងដង្ហែឆ្ពោះទៅដង្កទុកនៅសាលាឆាន់ប៉ុន្តែនៅក្នុងកម្មវិធីដង្ហែព្រះបរមសារីរិកធាតុនេះផងដែរគឺមានពុទ្ធបរិស័ទចូលរួមច្រើនជាពិសេសគឺមានការរៀបចំស្រស់ស្អាតដូចជាផ្កាក៏ដូចជាប្រទីបអមសងខាងតែម្ដងអ្វីដែលសំខាន់បងប្អូនប្រុសស្រីដែលតបតែងស្លៀកជាក្បិនហ្នឹងគឺតំណាងឲ្យទេវតាឥឡូវនេះព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធបានដង្ហែចេញពីបណ្ណាល័យវត្តព្រែកថ្លឹងហើយហើយក៏មានពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាបានយកនៅគម្រោងផ្កាម្លិះដើម្បីទៅបំពាក់នៅពីលើកោដ្ឋមាសនៃបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធផងដែរមិនអាចចាត់ទុកថាជាលើកទី1សម្រាប់ខ្ញុំដែលបានឃើញការដង្ហែនៅព្រះបរមសារីរិកធាតុអញ្ចឹងទេព្រោះខ្ញុំធ្លាប់ឃើញនៅវត្តផ្សេងៗដែរអញ្ចឹងណាប៉ុន្តែនេះគឺជាលើកទី1សម្រាប់ខ្ញុំដែលបានមកឃើញការដង្ហែព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធនៅឯវត្តព្រែកថ្លឹងបន្ទាប់ពីការដង្ហែព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធមកដង្កនៅសាលាឆាន់រួចក៏មានជាការសូត្របទផ្សេងៗពីសំណាក់ព្រះសង្ឃដែលគង់នៅវត្តព្រែកថ្លឹងផ្ទាល់តែម្ដងព្រោះកម្មវិធីនេះក៏មានអ្នកសទ្ធាជ្រះថ្លាបានឧបត្ថម្ភនៅភេសជ្ជៈជូនអ្នកដែលបានទៅធ្វើបុណ្យថ្ងៃហ្នឹងផងដែរខណៈពេលនេះគឺដល់ពេលវេលាដែលត្រូវរៀបចំនៅក្បួនដង្ហែវិសាខបូជាចេញពីសាលាឆាន់វត្តព្រែកថ្លឹងដើម្បីហែជុំវិញវត្តជាតែចូលមកមេឃអាលឹមរហូតចឹងសម្រាប់ត្រីអត់បានចេញទៅដង្ហែជាមួយទេដោយសារតែអើយខ្លាចត្រូវភ្លៀងផ្ដាសាយចឹងណាក៏នៅចាំនៅក្នុងសាលាឆាន់ប៉ុន្តែក៏បានថតនៅទិដ្ឋភាពមួយចំនួនចែកជូនពុកម៉ែបងប្អូនដើម្បីទស្សនានៅពេលដែលលឺសំឡេងស្គរបានគោះឡើងនោះគឺខ្ញុំព្រឺសម្បល់ខ្លាំងមែនតើ OK ឥឡូវក្បួនដង្ហែគឺបានចាប់ផ្ដើមហើយក្បួននៅខាងមុខគេហ្នឹងគឺជាការដង្ហែនៅព្រះបរមសារីរិកធាតុនិងព្រះពុទ្ធបដិមាចំនួន2បន្ទាប់មកគឺក្បួនទេវតាស្រីប្រុសកាន់នៅក្លោះក៏ដូចជាផ្កាបន្ទាប់មកគឺជាក្បួនព្រះសង្ឃបានដង្ហែកាន់នៅទង់ព្រះពុទ្ធសាសនាហើយបន្តមកទៀតគឺជាក្បួនរបស់ប្អូនសសយកបានដង្ហែកាន់នៅទង់ព្រះរាជាណាចក្រកម្ពុជានិងទង់ព្រះមហាក្សត្រដែលបង្ហាញអំពីបាវចនាជាតិអត់បានតែហែតាមទេប៉ុន្តែមកស្កាក់ថតនៅខាងមុខក្បួនតែម្ដងគឺឃើញថាមានភាពស្រស់ស្អាតខ្លាំងមែនតើអូខ្ញុំភ្លេចប្រាប់នៅខាងមុខហ្នឹងក៏មានដង្ហែនៅគម្ពីរព្រះត្រៃបិដកផងដែរ នេះចាបានស្រាចក្បួនវិសាខបូជាត្រូវបានហែរួចរាល់ចប់ជាស្ថាពរបន្ទាប់មកយើងចូលដល់កម្មវិធីបន្ទាប់ដោយសារតាមេឃនៅរៀងរលឹមស្រិចស្រិចចឹងណាខ្ញុំជាមួយនឹងបងប្អូនខ្ញុំក៏ចូលទៅអង្គុយនៅសាលាឆាន់សិនដោយសារតែពេលនេះរៀងឃ្លានដែរហើយក៏មានជានំណែយកមកឆមកជាមួយដែរការពារឃ្លានអញ្ចឹងណាហើយក៏មានទិញអីនៅខាងក្រៅយកមកញ៉ាំអីខ្លះទៀតចឹងទៅនៅក្នុងបរិវេណវត្តហ្នឹងមានលក់អីញ៉ាំខ្លះខ្លះដូចជាប្រហិតដូចជាពងស្ងោរហើយនេះបងប្អូនខ្ញុំក៏ទិញពងស្ងោរយកមកណានេះពងមាន់ស្រែពុកម៉ែបងប្អូនហើយឆ្ងាញ់មែនតើ នេះឧបត្ថម្ភដល់អ៊ីខ្ញុំចាចាផងស្រែចាខំញ៉ាំវ៉ា ជាប្រព័ន្ធជាប្រព័ន្ធ អើជាគោះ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 អីអ្នកបកហើយ អីបីមកធ្វើបុណ្យឲ្យមកញ៉ាំ ធ្វើបនផងញ៉ាំផង មកធ្វើបុណ្យឲ្យមកញ៉ាំលើ ញ៉ាំទៅពី មើលសំសំចម្លៃមើលចាមែវមែវបន្ទាប់ពីញ៉ាំអីបានរៀងឆ្អែតទប់ពោះរៀងខ្លួនហើយក៏ដល់កម្មវិធីបន្ទាប់ហើយណាគឺរៀបកម្មវិធីទាំងមេឃរលឹមស្រិចស្រិចតែម្ដងឃើញថាពុទ្ធបរិស័ទពិតជាមានសទ្ធាជ្រះថ្លាមែនទែននៅក្នុងកម្មវិធីបុណ្យវិសាខបូជានេះនៅពេលដែលថ្ងៃលិចអស់ទៅនៅខាងវត្តគាត់បើកភ្លើងភ្លឺអញ្ចាចគ្រប់កន្លែងយើងទៅគឺថាស្អាតខ្ញុំទៅចូលរួមបានបន្តិចដែរប៉ុន្តែដោយសារតែមេឃរលឹមស្រិចស្រិចរហូតចឹងណាក៏ត្រឡប់ទៅសាលាឆាន់វិញដោយសារតែការពារខ្លាចមានការផ្ដាសាយចឹងណាពុកម៉ែបងប្អូននៅក្នុងអំឡុងពេលដែលខ្ញុំកំពុងតែអង្គុយនៅក្នុងសាលាឆាន់ហ្នឹងគឺនៅខាងកម្មវិធីគឺមានរៀបចំកម្មវិធីច្រើនបានឮតែសំឡេងទេគឺអត់បានទៅចូលរួមទៅដល់កន្លែងកម្មវិធីទេមានកម្មវិធីអភិសេកព្រះលក្ខនិងលក្ខអង្គុយរហូតដល់មេឃរាំក៏ចេញទៅក្រៅវិញហើយទៅពេលហ្នឹងគឺគេចាប់ផ្ដើមកម្មវិធីថ្វាយប្រទីបប្រជុំដោយពុទ្ធបរិស័ទព្រះសង្ឃនិងទេវតាជាច្រើនហើយខាងបងប្អូនខ្ញុំហ្នឹងក៏ទទួលបាននូវកិត្តិយសចូលទៅបំភ្លឺប្រទីបមួយដែរបន្ទាប់ពីចប់កម្មវិធីនៅកន្លែងតម្កល់ព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធឥឡូវហ្នឹងគឺចូលដល់កម្មវិធីមួយទៀតហើយគឺកម្មវិធីដុតបំភ្លឺនៅចានប្រទីបចានប្រទីបនេះគឺយើងដាក់ប្រេងឆាទៅខាងក្នុងបន្ទាប់មកមានអំបោះឆៅហើយយើងក៏យកទៀនម្នាក់ម្ដើមបំភ្លឺរួចហើយក៏យកទៅដុតម្ដងមួយម្ដងមួយជឿអត់ថាត្រីអត់ដែរដុតបំភ្លឺចានប្រទីបអញ្ចឹងទេពីព្រោះថាតាំងពីដើមឡើយថ្ងៃបុណ្យវិសាខបូជាគឺទៅវត្តតែពេលព្រឹកឬក៏ពេលថ្ងៃពេលដង្ហែហ្នឹងទេបន្ទាប់មកគឺត្រឡប់មកផ្ទះវិញអត់ដែរអត់ដែរនៅដល់យប់បានដុតប្រទីបគេឯងទេធ្លាប់នៅដល់យប់ម្ដងនៅវត្តគោតតង់ប៉ុន្តែអត់បានដុតទៀតសម្រាប់ខ្ញុំកម្មវិធីបុណ្យវិសាខបូជាបានចប់ជាស្ថាប័ននៅក្រោមពន្លឺព្រះច័ន្ទទេ។